បដាមានអន្តរជាតិនៅពេលនេះគឺពាក់ព័ន្ធតែនឹងក្រសួងការបរទេសតៃវ៉ាន់បានឲ្យដឹងថានៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះយន្តហោះចម្បាំងចំនួន36គ្រឿងត្រូវបានប្រទះឃើញនៅក្បែរខោតតៃវ៉ាន់ហើយទួលេខនេះគឺជាទួលេខយន្តហោះចម្បាំងចិនខ្ពស់បំផុតនៅក្នុងឆ្នាំនេះ ក្រសួងការបរទេសតៃវ៉ាន់នៅថ្ងៃសុក្រទី22ខែមីនីនេះបាននិយាយថាយន្តហោះចម្បាំងចិន36គ្រឿងត្រូវបានប្រទះឃើញនៅក្បាលកោះតៃវ៉ាន់ក្នុងរយៈពេល24ម៉ោងចុងក្រោយនេះហើយនេះគឺជាទួលលេខយន្តហោះចម្បាំងចិនខ្ពស់បំផុតក្នុងឆ្នាំនេះនេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ក្នុងរយៈពេល24ម៉ោងកាត់ត្រឹមម៉ោង6:00នាទីព្រឹកថ្ងៃសុក្រនេះក្រសួងការបរទេសតៃវ៉ាន់ក៏បានអះអាងដែរថាខ្លួនប្រទះឃើញយន្តហោះចម្បាំងចិន6គ្រឿងនៅក្បាលកោះតៃវ៉ាន់ រីឯក្នុងចំណោមយន្តហោះចម្បាំងទាំង36គ្រឿងខាងលើមាន13គ្រឿងបានហោះឆ្លងកាត់ខ្សែបន្ទាត់គណ្ដាននៃច្រកសម្បត្តិไต้หวันការប្រកាសនៅថ្ងៃសប្តាហ៍នេះកើតមានឡើងគណៈចិនកំពុងបังកាន់ការធ្វើសកម្មភាពយោធាដោយការពីម៉ោង10:30នាទីយប់ក៉ាពីថ្ងៃព្រហស្បតិ៍យន្តហោះចម្បាំងចិន20គ្រឿង យុនហោត្រូវនិងយុនហោដឹកជញ្ជូនត្រូវបានប្រកាសព្រះតេកឃើញក្បາຍកោះໄតវ៉ាន់លុបពីនេះតទៅទៀតវាកាត់ឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីយុនហោចម្បាំងចិន32គ្រឿងបានធ្វើសកម្មភាពក្បາຍកោះໄតវ៉ាន់កាត់ត្រមម៉ោង6ព្រឹកកាលពីថ្ងៃប្រហ័តិ21ខែមីនាក៏បញ្ជាក់ថាចាប់តាំងពីលោកស្រីសៃអ៊ីវិនដែលបានបដិសេធការអះអាងអធិបតេយ្យរបស់ចិនលើតៃវ៉ាន់ជាប់ឆ្នោតជាមេដឹកនាំតៃវ៉ាន់មកទីក្រុងបេកាំងបានបង្កើនការដាក់សម្ពាធទាំងយោធានិងនយោបាយលើដែនកោះ ជារីរ៉ៃដែរថានឹងប្រើប្រាស់កម្លាំងយោធាក្នុងករណីចម្បាច់